ខ្ញុំសូមជម្រាបសួរអាដាមជាមិត្តមុនគេចោះដើម្បីបំអាប់បន្តិចថានៅពេលដែលលោកអាញារឹសបុគ្គលិកតើ what you looking for the most ខ្ញុំរកបុគ្គលិកដែលមាន5ប៉ុន្តែធ្វើបាន10មនុស្សដែលថាបាច់ចាំចេះដល់កម្ពូលទេប៉ុន្តែមានអកប្បកិរិយាមួយទៀតកម្ពូលមានន័យថាមនុស្សដែលមាន 80% នៅគេហៅថា soft skill personality attitude និង character បាទមានន័យថាមនុស្សនឹងចេះរួសរាយចេះរាក់ទាក់ចេះទន់ភ្លន់ស្វាគមន៍ដឹងខុសត្រូវទុកដាក់ហើយនឹងចាស់ទុំនិយមទៅលើអ្នកដទៃនិងខ្លួនឯងមនុស្សនឹងគឺមិនត្រូវការជំនាញអស្ចារ្យទេព្រោះគាត់នឹងត្រូវការគេថាមេដឹកនាំដែលនាំភាពកក់ក្ដៅបាទអញ្ចឹងចេះណែនាំពាក្យចេះនាំសារចេះសួរសុខទុក្ខកូនចៅចេះ relay message ទាំងអស់ហ្នឹងគេហៅថា soft skill ជាការទូតមួយសំខាន់ណាស់ដែលខ្ញុំចង់បានហើយអ្វីខ្ញុំថាយក5ពីពូគាត់នឹងទីច្រើនមិនមែនកូនមហាសតីមិនមែនកូនអមៀនមិនមែនចប់បណ្ឌិតដើមមកអ៊ឺសយេក៏ប៉ុន្តែតែហ្នឹងគឺខំយកចិត្តទុកដាក់កូនកសិកម្មជាយឹមរៀនទំនំតបានមោទនភាពមិនចេះដឹងឲ្យប្រើអស់សូមអរគុណសូមគោរពសំណួរបន្ទាប់អូមានច្រើនមែនតើអ្នកដែលមានមៃក្រូហ្វូនមានសិទ្ធសួរមុនគេបាទសូមអញ្ជើញបងជុនផនជាដំបូងសូមគោរពសូមជម្រាបសួរអាដាមគុជមីលីហើយជាមួយវិញក្មេងទាំងអស់ក្នុងនាមជាអាដាមជាម្ចាស់អាជីវកម្មតើអាដាមបានធ្វើអ្វីខ្លះដើម្បីឲ្យបុគ្គលិកល្អបន្តការធ្វើការនៅកន្លែងអាដាមបាទសូមអរគុណបាទក្រុមខ្ញុំមានឈ្មោះថាដោះស្លែមានន័យថាបុគ្គលិកខ្ញុំអត់ងាយធឿនអត់ងាយចេញទេបើសូមពៀតធ្វើលក្ខណៈចូលពី10ឆ្នាំ10ឆ្នាំ9ឆ្នាំហើយចង់ឲ្យចេញក៏ងាយចេញដែរពីព្រោះកន្លែងខ្ញុំវាមានគេហៅថាត្រជាក់ត្រជុំមានការ incentive មានមានលុយច្រើនទេមិនតែសេវាកម្មច្រើនដូចថាមានការជួយគ្នាទៅវិញទៅមកមានការលើកទឹកចិត្តហើយអត់មានការប្រកួតប្រជែងខ្វែងជើងគ្នាហើយម្យ៉ាងទៀតមានតាំងពីថ្ងៃ maternity មាន sick leave annual leave holiday leave toxic leave មានអាសរងបាទថ្ងៃមានអាសរងជីវិតអាសរងគ្រូថ្នាក់24ម៉ោងហើយអាសរងជីវិតក្នុងសាលាមួយទៀតហើយគ្រូ healthcare សម្រាប់ family ទៀតនិយាយរួមទៅគឺថាវាច្រើនច្រើននោះលុបហើយកូនរៀនអាហារឧបករណ៍នៅក្នុងទៀតអញ្ចឹងពិបាកនឹងចេញហ្នឹងហើយហើយម្យ៉ាងវិញទៀតយើងមានគេហៅលុយកញ្ចប់ប្រចាំផ្នែកជាមួយក៏ប្រម៉ូទៅឃើញអន្តរជាតិភាសាជប់លៀងមិនចេះជប់ពីព្រោះមិនមែនពួកយើងជប់លៀងរហូតក៏ដាក់ផ្នែកគ្នាដល់វិញផ្នែកគាត់នេះផ្នែកនោះទៅក៏ជប់លៀងហើយទាំងអស់ហ្នឹងគឺវាជាចំណុចមួយថាហើយបើធ្វើទៅពេលណាគាត់ខ្វះអីយើងនាំគាត់ទៅបដោះហ្នឹងគាត់ចង់រៀនបន្ថែមមានឲ្យអាហារបកររហូតដល់ Master ហងអីរហូតដល់ Doctor Degree ទេតែគាត់ចង់រៀនបានបញ្ជូនទៅទៀតឲ្យតែនៅស្រុកខ្មែរព្រោះអត់ចង់ទៅក្រៅក្រៅគឺក៏អត់មានពេលអញ្ចឹងណាហើយក៏គាត់ចង់តែអញ្ចឹងយើងជួយតាំងពីបញ្ញាបត្រជួយតាំងពី Master ហើយមួយទៀតផងដែរខាងខ្ញុំមានអារម្មណ៍ថាឲ្យតម្លៃបុគ្គលិកបើសិនគាត់ធ្វើបាន4ឆ្នាំគាត់មិនបានបញ្ញាបត្រមែនប៉ុន្តែយើងវាយឲ្យស្មើទាំងបញ្ញាបត្របាទអញ្ចឹងធ្វើបាន4ឆ្នាំកម្រិតគាត់គឺស្មើបញ្ញាបត្រហើយរាប់ពីហ្នឹងទៅយើងអាចឡើងប្រាក់ខែគាត់ព្រោះស្រុកគេគិតអញ្ចឹងម្យ៉ាងវិញបាទបាយ៉ាងវិញទៀតផងដែរនៅកន្លែងហ្នឹងគឺនិយាយរួមទៅយើងមាន training យើងមាន workshop យើងមានសិក្ខាសាលាតមួយណាទាំងអស់ហ្នឹងបាទបាទហ្នឹងសិល្បៈនៃការនិយាយគឺចេញមកពីជ្រើមតែយើងមានការបណ្ដុះបណ្ដាលបុគ្គលិកពីក្នុងពីក្រៅពីបច្ចេកទេសពីជំនាញពីក្រសួងពីបរទេសពីកន្លែងទូតអមេរិកគេមានទាំងអស់ឲ្យតែខ្វះយើងបំពេញឲ្យគាត់ខុសនេះមួយទៀតគឺថាកន្លែងខ្ញុំពេលណាធ្វើចេញទៅពីជ្រើមណាចេញទៅកម្រក្រគាត់ទៅរស់ស៊ីគឺស្ដាប់មានដែរអញ្ចឹងជាដៃគូមកខ្ញុំវិញអូខេអរគុណខ្ញុំឃើញលើកដៃច្រើនម្ដងនេះសូមម្ដងពីរសំណួរហើយយើងឆ្លើយម្ដងបាទសូមអញ្ជើញសំណួរបន្តខ្ញុំឃើញលោកពូសាលីហើយនឹងបងណារីតាបានជោគជ័យទៅលើការងារហើយ improvement និង development នៅក្នុង organization តែមួយប៉ុន្តែ different role
អ្វីដែលខ្ញុំ observe មួយទៀតគឺមិត្តភ័ក្តិមួយចំនួនឬក៏អ្នករួមអាជីពជាមួយពួកខ្ញុំមួយចំនួនហ្នឹងគាត់បានផ្លាស់ប្ដូរការងាររបស់គាត់ដែរប៉ុន្តែ difference organization ចង់សួរទៅលោកបណ្ឌិតគួយមីលីថាក្នុងបរិបទអញ្ចឹងការផ្លាស់ប្ដូរការងារឬក៏ develop បុគ្គលម្នាក់នៅក្នុង the same organization ហើយនឹង differentorganization នឹងតាមមួយណាដែលថាវាអភិវឌ្ឍខ្លួនយើងច្រើនជាងហើយទទួលបានចំណេះដឹងច្រើនជាងបាទអរគុណសូមអរគុណចំពោះសំណួរទី1ខ្ញុំចង់សួរទៅអាដាមគុញមិញនេះមនុស្សយើងតែងតែមាន strategy មាន plan នៅច្បាស់នោះប៉ុន្តែភាគច្រើនខ្ញុំមើលឃើញថាគាត់មានតែ plan ទេប៉ុន្តែ action គាត់អត់សូវមានប្រសិទ្ធភាពអញ្ចឹងខ្ញុំចង់សួរថាតើធ្វើយ៉ាងណាឲ្យអា2នឹងវាសមមូលនឹងគ្នាបាទសូមអរគុណអាដាមអូខេសូមអរគុណអញ្ចឹងសូមអាដាមជើញទៅលើសំណួរទី1មុនជាធម្មតាបុគ្គលិកនៅក្នុងក្រុមហ៊ុនយើងបដោះគាត់យើងច្នៃលុយច្រើនណាមានន័យថាយើងវិទ្យុទៅលើបុគ្គលិកយើងណាពេលយើងវិទ្យុទៅលើបុគ្គលិកយើងតិចច្រើននៅតក្រុមបើជាអ្នកថ្មីទី1យើងឲ្យឱកាសគាត់នឹងពីកន្លែងមួយតណៃមួយសូម្បីគាត់មិនបានធ្វើក៏ដោយគាត់រស់នៅក្នុងកែភូមិនឹងក៏ស្គាល់ភូមិនឹងច្បាស់ជាអ្នកក្រៅមកទៀតអញ្ចឹងការបណ្ដុះបុគ្គលិកមួយពីផ្នែកនេះទៅផ្នែកនោះទី1គឺធ្វើឲ្យមនុស្សហ្នឹងគឺមានការវិវត្តអត់សុញហើយអត់ធុញទី2មនុស្សហ្នឹងគឺថាគេហៅថា mobilization ធ្វើឲ្យមនុស្សហ្នឹងអត់ផ្ដេសផ្ដាស់អត់ពុករលួយអត់មានបាក់ពួកហើយទី3ការបណ្ដុះបុគ្គលិកឲ្យ move ចុះ move ឡើងនេះធ្វើឲ្យមនុស្សហ្នឹងគឺវិលជុំហើយយូរទៅមនុស្សហ្នឹងគឺគេហៅថា successor ឲ្យមានន័យថាវិលជុំផ្នែកទៅផ្នែកនោះផ្នែកនេះគឺគេក៏ដឹងទាំងអស់អញ្ចឹងពីច្រើនគេចូលចិត្តបដិសមនុស្សអញ្ចឹងហើយមនុស្សអញ្ចឹងគេបដិសហើយគេឲ្យទៅផ្នែកផ្សេងផ្សេងហ្នឹងដោយសារបុគ្គលហ្នឹងមានកត្តាមួយ quality មួយជា leadership ស្អាតបីមានន័យថាគាត់ care គាត់ខ្វាយខ្វល់គាត់ចង់ដឹងគាត់ចង់ធ្វើគាត់ចង់ចេះហើយគាត់ឈឺឆ្អែគាត់មកមុនពេលគាត់ចេញក្រោយពេលគាត់មើលបង្ហើយការងារគាត់ meet មុន deadline ទៀតអញ្ចឹងគឺជាបំផុតទេក្រុមហ៊ុនណាដោយក្រុមហ៊ុនណាចង់បានណាហើយថ្លៃប្រមាណក៏ដោយបើយើងឲ្យគាត់10000អ្នកក្រៅតែ5000ណាសុខចិត្តឲ្យ10000ពីព្រោះទី1 history ទី2វប្បធម៌ culture អ្នកបន្តតំណែងហើយអ្នកហ្នឹងគឺអាចដឹងដូចបាត់ដៃនៅក្រុមហ៊ុនហើយស្គាល់បុគ្គលិកទៀតដូច្នេះហើយស្រួលនឹងការបន្តវេនបាទខ្ញុំមានពិសោធន៍បុគ្គលិកខ្ញុំពីច្រើន10ចេញទៅពីច្រើន7 8ក៏សុំមកវិញហើយក៏ទៅដោយសារគាត់គិតថាកន្លែងផ្សេងប្រហែលជាល្អជាងប្រាក់ខែសមរម្យជាងប៉ុន្តែដល់ពេលហើយទៅប្រាក់ខែប៉ុណ្ណាក៏មានអារម្មណ៍ថាវាមិនមែនផ្ទះគាត់ហើយមើលទៅវាដូចជាវាអត់ត្រជាក់អញ្ចឹងហើយបុគ្គលិកអត់ចេះរាប់អានគ្នាទៅវាដូចខ្វែងគ្នាហើយកាច់កុងគ្នាអញ្ចឹងអញ្ចឹងគាត់ថាលុយនឹងចាយអត់សម្បាចាយអញ្ចឹងគាត់ត្រឡប់មកវិញហើយអ្នកខ្លះទៀតគាត់ថាពិបាកក៏ដោយដោយសារសេដ្ឋកិច្ចយ៉ាប់អញ្ចឹងគាត់ចេញពីមួយពីកន្លែងនេះបានមួយម៉ោង4ទៅដល់5ចេញពីដល់5មកនេះ6ចុះឡើងតែអ្នកនៅមួយគាត់ថាតាំងពី3ហ្នឹងឥឡូវគេឡើងដល់5000ហើយគាត់រត់ចុះរត់ឡើងទៅគាត់សល់តែ500ទៅ600តែមានថាតែយើងច្រឡាត់យើងអត់ផ្សំជាប់គ្រឹះកន្លែងណាចាអាគ្រឹះដើមអត់បុកដល់ក្បាលប្រែតអញ្ចឹងមានន័យថាមិនងាយធំទេបាទអញ្ចឹងមានន័យថាបានយើងគួរប្រយ័ត្នណាបាទហើយមួយទៀតផងដែរបុគ្គលិកជួនកាលគេមើលអ្នកឆ្លាតលោកគ្រូអ្នកគ្រូទាំងអស់ធ្លាប់រៀននៅសាលានៅ High School នៅអីយើងតែតែមានមិត្តមួយយើងថាមើលទៅដូចស្រឡាញ់ឯងចូលចិត្តចង់ធ្វើតាមឯណាគេក៏រົບឯងហើយគេស្រឡាញ់ហ្មងហើយចង់ទៅណាមកណាអត់គាត់គឺគេថាដូចអត់បានហ្មងហើយតែបើសិនគាត់ទៅគឺសប្បាយហ្មងមិនបើមិនចេញលុយទេប៉ុន្តែសប្បាយហ្មងហើយចង់ទៅហ្មងធ្វើយើងកក់ក្ដៅមនុស្សហ្នឹងអាហ្នឹងឯងដោយសារគាត់មានអាគេហៅ inner power របស់គាត់ណាបដូរបដាគេផ្សំនឹងគេហៅថា attitude character personality គាត់ care គាត់ទុកដាក់តិចតួតិចតួវាធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានអាណាព្យាបាលហើយបើអត់គាត់មានអារម្មណ៍លហល់ហែងក្នុងស្ថាប័នណាក៏ដូចស្ថាប័នណាសង្គមឯងតែតែមានមនុស្សអញ្ចឹងហើយមនុស្សហ្នឹងភាគច្រើន very reliable ហើយយើងទុកចិត្តបានហ្មងហើយជឿជាក់បានហើយដាក់អីទៅសបោតែអត់បរាជ័យហើយធ្វើមកវិញគឺគេហៅមនុស្សហ្នឹងចេះម្ចាស់ការមនុស្សចេះទំនៀមទំនួលខុសត្រូវហើយមនុស្សហ្នឹងខើគេស្រឡាញ់ចេះហើយភាគច្រើនកម្រធ្វើកូនចៅគេណាហើយលោកគ្រូនិយាយមិនមានមនុស្ស2មនុស្សខ្លះប៉កាយធ្វើណាស់ប៉ុន្តែអត់ចេះនិយាយបាទមនុស្សខ្លះទៀតប៉កាយនិយាយតែអត់ប៉កាយធ្វើក្នុង2ហ្នឹងគេຕົកតែមួយឯងបាទក្នុង2ហ្នឹងគេຕົកតែអ្នកប៉កាយធ្វើណាស់ហើយអត់ចេះនិយាយអូអាហ្នឹងគេហៅថាគ្រាប់ពេជ្ររោបានមានន័យថាមិនបាច់គាត់និយាយច្រើនទេព្រោះយើងត្រូវការមនុស្សហ្នឹងយើងសុកចិត្តយកមនុស្សទី3ប៉កាយទាំងធ្វើប៉កាយទាំងនិយាយនឹងហ្នឹងហើយ manager leader ឯង
បាទអញ្ចឹងមនុស្សប្រកាយនិយាយអត់ប្រកាយធ្វើហើយមនុស្សថាមានតែ plan អត់មាន action ណាអាហ្នឹងគេអត់ដែរទុកទេបាទសំណួរនេះគឺសុំសួរទៅលោកអញ្ញាថាតើយើងត្រូវគ្រប់គ្រងបុគ្គលិកដែលឆាវឆាវណាអូឆ្កេងឆ្កាងអីហ្នឹងតើយើងមែនទេស្គាល់មិនខ្មិចហើយសុំសំណួរពីបញ្ហាទៀតមកមុននឹងយើងឆ្លើយសរុបបាទសំសានសូមគោរពជំរាបសួរដល់លោកអញ្ញាហើយនិងវាគ្មិនយើងទាំងពីរហើយអ្នកសម្របសម្រួលផងដែរខ្ញុំសុកសានជា relationship manager នៅខាង local corporate សំណួរខ្ញុំសង្កេតឃើញថាវាគ្មិនទាំង3បានមានប្រសាសន៍ពីភាពជោគជ័យនៃការងារផ្ដោតសំខាន់ទៅលើ commitment go extra mile ប៉ុន្តែបើយើងងាកមកវិញយើងឃើញថាមានបុគ្គលិកមួយចំនួនធំនៅពេលដែលគាត់មានគ្រួសារគាត់ត្រូវ share a commitment ហ្នឹងទៅខាងក្រុមគ្រួសារផងដែរហើយបើយើងក្លែកឲ្យមើលមែនតើទៅទៀតបុរសមិនសូវមាន pressure ប្រហែលទេនៅពេលដែលគាត់មានគ្រួសារហើយគាត់អាចនឹងធ្វើការរៀងយូរប៉ុន្តែបុគ្គលិកបែបថានារីគាត់ pressure រៀងច្រើនជាងគាត់ត្រូវទៅផ្ទះមុនទៅធ្វើចំណីអាហារនៅផ្ទះអញ្ចឹងណាអញ្ចឹងសំណួរខ្ញុំសួរ on behalf of បុគ្គលិកនារីភាគច្រើនតើតើវាគ្មិនទាំង3ដែលឆ្លងកាត់បបិសោតកន្លងមកតើមានកលឹះអ្វីខ្លះដែលថាឲ្យគាត់អាចមានតុល្យភាពរវាងការងារដែលថា go extra mile ណាហើយនឹងការងារដែលជាលក្ខណៈចាំបាច់សម្រាប់គ្រួសារអរគុណបាទសុំសំណួរមួយទៀតតើយើងមានវិធីសាស្ត្រយ៉ាងណាធ្វើឲ្យមេរបស់យើងនឹងស្រឡាញ់ទុកចិត្តនឹងដំឡើងតំណែងតែម្ដងបាទអរគុណចឹងសូមគោរពអញ្ជើញលោកអញ្ញាមុនជំនួសសំណួររឿង aggressive staff ណាតើយើងត្រូវគ្រប់គ្រងគាត់របៀបម៉េច manage គាត់របៀបម៉េចបាទយើងធ្លាប់ធ្វើគ្រូអ្នកគ្រូខ្លះក៏ធ្វើគ្រូដឹងហើយពេលណាយើងសេក្តារខៀនគាត់ក៏វែងគេក៏វែងឯងពេលណាយើងថយក្រោយគាត់លញេញៃមនុស្សដែលថា aggressive មនុស្សថាមានបញ្ហាហ្នឹងសពាច្រើនគឺមានបញ្ហាបញ្ហាហ្នឹងគឺបញ្ហាអីបញ្ហាផ្លូវចិត្តបញ្ហាឯកោបញ្ហាលងលោតបញ្ហាធ្វើបាបក្រុមគ្រួសារมันខុសពីគ្នាទេបុគ្គលិកដូចគ្នាដែរប្រៃពុនរកម្មលកូវកូនរត់រាយគាត់រត់ចោលបាត់ហើយអត់មានបាយញ៉ាំហើយពុនលេងល្បែងប្តីលេងផឹកស្រែអញ្ចឹងទៅវាធ្វើគាត់មាន stress អញ្ចឹងអា stress ហ្នឹងនាំមកកន្លែងសាលាមកក្រុមហ៊ុនហើយក្រុមហ៊ុនហ្នឹងចឹងបាននៅក្រុមហ៊ុនណាដូចក្រុមហ៊ុនណាគេមានគេហៅថា family counseling ដើម្បីជួយឲ្យបុគ្គលិកនេះឆ្លងកាត់នៅវិបត្តិពិបាកហ្នឹងហើយបើសិនយើងមានវិបត្តិពិបាកហើយក្រុមហ៊ុនអត់ដឹងហើយដេញគាត់ចេញទៅអាហ្នឹងគេជន់លើជន់ស្រុកគេ homeless ដូច្នេះហើយគេមិនឲ្យមានចឹងទេគេតែងតែមាន referral counseling ដើម្បីណែនាំគាត់អំពីផ្លូវចិត្តផ្លូវកាយពីអារម្មណ៍ពីបញ្ហាហើយបើនារីវិញពីច្រើនគេតែងតែនិយាយថាអូនគាត់នឹងមានជំងឺ PMS ណាបាទពីមែនគេមនុស្សថាមកថ្ងៃខែអារម្មណ៍រាយបញ្ហាអញ្ចឹងណាបាទហើយហ្នឹងគឺជាជំងឺមួយដែលធ្វើបើនារីហ្នឹងគឺមានអារម្មណ៍ថាគាត់ហ្នឹងគឺអុកបូនគាត់ហ្នឹងវាមកទៀងទាត់ថ្ងៃខែគាត់ហ្នឹងគឺពិបាកហើយអាឡើងចុះ temperature mood គាត់ហ្នឹងហើយបើសិនតែមានថៅកែប្រុសអត់យល់ទៀតអាហ្នឹងធ្វើបាបគាត់លើដើមទៀតអញ្ចឹងយើងត្រូវដឹងពីអារម្មណ៍គាត់មើលតាមស្ថានភាពអញ្ចឹងបើយកល្អគេតែងតែហៅនៅហ្នឹងមក counselingបាទហើយជាច្រើននៅក្រុមហ៊ុនណាដូចក្រុមហ៊ុនណាមិនចេះខ្វះហីមិនតែខ្ញុំអត់បានបរាជ័យនៅលើបុគ្គលណាឆេវឆាវយ៉ាងឡើយទេ aggressive គេប្រើតែ reverse psychology ចិត្តសាស្ត្រផ្ទុយណាឧទាហរណ៍ក្មេងគាត់វាតឡូឡាគាត់ disturb គាត់ខ្លាំស៊ីអញ្ចឹងទៅដល់ពេលហើយថ្ងៃក្រោយមួយថ្ងៃណាមួយគាត់មកគាត់សង្កូតដែរពេលណាគាត់សង្កូតរៀនចប់រៀនអស់ហើយថាអូ thank you so much everyone today Johnny is a very well behaved thanks Johnny for you know be a good boy tonight today please give him a big hand of applause so and then he was shocked គាត់ភ្ញាក់ផ្អើលដល់ពេលគាត់ចេញទៅបាត់គេចេញអស់ហើយគាត់ speak about ដែរ Johnny stay here I know you have problem this and that យើងសួរចុះសួរឡើងអីទៅក្មួយមានការអីលោកគ្រូអាចជួយបានណាដឹងតែមានបញ្ហាក្មួយហងអត់សប្បាយចិត្តទេមានគេធ្វើបាបឯម៉ាក់ប៉ាគ្រូដឹងហើយចេះនិយាយក្រាយមកមកយំហូតយំហើយ release stress ហ្នឹងឯង release stress ហើយ you go and then កុំអោចដល់យល់ហ្នឹងណាខ្ញុំបាននិយាយមួយក្មួយនេះគាត់ចេះអត់ទេ just between you two confidentiality and you become their confidant
ែមនុស្សហ្នឹងមនុស្សហ្នឹងគេនឹងស្រឡាញ់យើងហើយគេនឹងកែខ្លួនហើយគេជាមនុស្សល្អហើយយើងមិនបាច់ចាំទាមទារ credit ទេ That's how you deal with staff the same thing reverse psychology and family and career counseling បាទសូមអរគុណទីជាស្ដែងកំហុសភាគច្រើននៅស្រុកខ្មែរយើងយល់ wrong អា gender bias gender equality gender wrong expectation នឹងមានន័យថាយើងខុសខ្លាំងណាស្រុកគេបើយើងគិតថាខ្ញុំចង់ equal right you have to be equal work you have to get equal fair representative and responsibility but then នៅស្រុកខ្មែរយើងនារីឲ្យតែថាចង់ equal តែ equal the pay equal the position ប៉ុន្តែ commitmentហើយនឹង dedication ហើយនៅយប់ហើយនឹងថ្ងៃបោះលះបង់ក៏អត់ព្រមដូច្នេះហើយកន្លែងនឹងមួយយើងថាមកពីកំហុសគាត់ដោយសារគាត់ធ្វើអត់កើតប៉ុន្តែបើយើងនិយាយមែនតើចោលជឹកពីខាងប្រុសវិញបាទនិយាយពីប៉ែតទី1បើចង់ឲ្យនារីគេមានសិទ្ធិស្មើហើយដើម្បីឡើង gender equality បានតោះដល់បរិះនេះខ្លួនយើងយល់មានតែបើនារីដាំបាយយើងលាងចានបើគេបោកឲ្យយើងបោះហើយបើសិនគេធ្វើការយប់យើងទៅមើលកូនហើយបើសិនជាកូនឃ្លានយើងទៅឆុងដោះកូនណាម៉ែឲ្យបើវាត្រូវតែមាន balance ប៉ុន្តែយើងវាអត់បាទមានន័យថានារីទៅវិញត្រូវតែដាំបាយមើលកូនហើយបរោះធ្វើដូចគ្នាដែរមកវិញកូនតែខ្លាមើលកសែតហើយម៉ែវាបាយឆ្អិននៅអាកន្លែងនេះមួយតោះតែយើងលះបង់ផ្ដោតកំណត់ហ្នឹងអញ្ចឹងមកពីភាពច្រើនវប្បធម៌យើងបាទហើយនារីក៏ដូរវប្បធម៌ដែរបើមិនអញ្ចឹងទេมันងាយបាន equal opportunity ទេបាទធ្វើម៉េចឲ្យមេគេមើលឃើញហើយឡើងប្រាក់ខែទូនាទីអឺយើងនៅស្រុកខ្មែរ obsess នឹងទូនាទីប្រាក់ខែហើយនឹងតបប្រហល់ហើយពីច្រើនភ្លេចខ្លួនយើងអត់ឲ្យតម្លៃខ្លួនឯងអត់ respect ខ្លួនឯងទី1ចង់បានឯកដោយយើងឲ្យតម្លៃខ្លួនឯងមានន័យថាមានចំហ you have your own stand ហើយ complete your own work when you finish now you take something home to doand you can help other and ask for more project and then you have to go for an extra mile go beyond the reach and also be persistent hay to tu to ka ai ka lamat hay don't too much obsessed with that thing it come by itself ba